ប្រិមត្តរដ្ឋសេគជនជាទីមេត្រីបងវ៉ែអារម្មណ៍មកទទួលជ្រាបជាមួយនឹងព័ត៌មានដែលគួរឲ្យចាប់អារម្មណ៍ថ្មីមួយតេតិនទៅនឹងអតីតកីឡាករបាល់អោបអូស្ត្រាលីម្នាក់បានលើកឡើងថាភ្លើងឆេះព្រៃនៅក្នុងប្រទេសអូស្ត្រាលីគឺជាការដាក់ទោសពីព្រះជាម្ចាស់ចំពោះការស្រឡាញ់ភេទដូចគ្នានិងការរំលូតកូនស្របច្បាប់អតីតកីឡាករបាល់អោបអូស្ត្រាលីមកពីក្រុម Wallabies Israel Follow បង្កភាពចម្រូងចម្រាសជាថ្មីនៅថ្ងៃច័ន្ទដោយបានចាត់ទុកថាភ្លើងឆេះព្រៃបច្ចុប្បន្ននៅក្នុងប្រទេសអូស្ត្រាលីគឺជាការដាក់ទោសពីព្រះជាម្ចាស់សម្រាប់ការអនុញ្ញាតឲ្យមានអាពាហ៍ពិពាហ៍អ្នកស្រឡាញ់ភេទដូចគ្នានិងរំលូតកូនដោយស្របច្បាប់នៅក្នុងប្រទេសអូស្ត្រាលីនេះបតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃច័ន្ទទី18ខែវិច្ឆិកាឆ្នាំ2019ការលើកឡើងខាងលើរបស់លោក Fulo ធ្វើការកត់សម្គាល់បែបនេះនៅក្នុងសារមួយបង្ហោះលើ Facebook ប៉ុន្តែទន្ទឹមគ្នានេះលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison បានហៅការអធិប្បាយនេះគឺជាសម្ដីបែបអមនុស្សធម៌យោងតាមលោក Follow គ្រោះរាំងស្ងួតនិងវិបត្តិភ្លើងឆេះព្រៃនៅទូទាំងរដ្ឋ New South Wales និងរដ្ឋ Queensland ដែលបានផ្ដាច់ជីវិតមនុស្សចំនួន6នាក់ព្រមទាំងបំផ្លាញផ្ទះសម្បែងប្រជាជនអស់រាប់រយក្នុងមិនមែនជារឿងចៃដន្យឡើយអតីតកីឡាករបាល់អោបដល់3រូបនេះបានគូបញ្ជាក់យ៉ាងដូចនេះថាព្រះជាម្ចាស់បានមានបន្ទូលថាបុរសនិងស្ត្រីទើបអាចរៀបការនឹងគ្នាបានហើយការរំលូតកូនគឺជាការសម្លាប់មនុស្សតាំងតែពីនៅទីរួចដូច្នេះភ្លើងឆេះព្រៃគ្រោះរាំងស្ងួតនិងអវយវ័យដែលកំពុងកើតឡើងក្នុងរយៈពេលដ៏ខ្លីនេះតើអ្នកគិតថាវាគឺជារឿងចៃដន្យមែនទេសម្រាប់ខ្ញុំនេះគឺជាការដាក់ទោសពីព្រះជាម្ចាស់ហើយអូស្ត្រាលីគួរតែងាកមករកភាពត្រឹមត្រូវកំណត់ដោយព្រះជាម្ចាស់វិញគួរជម្រាបថាអ៊ីស្រាអែល Follow ត្រូវបានបណ្ដេញចេញពីក្លឹប Wallabies នៅខែឧសភាកន្លងទៅបន្ទាប់ពីលោកបានបង្ហោះសារនៅលើ Instagram ដោយនិយាយថាឋានរកកំពុងរងចាំអ្នកស្រឡាញ់ភេទដូចគ្នាអាពាហ៍ពិពាហ៍អ្នកស្រឡាញ់ភេទដូចគ្នាបានខ្លាយជាច្បាប់អនុញ្ញាតនៅក្នុងប្រទេសអូស្ត្រាលីក្រោយការបោះឆ្នោតប្រជាមតិកាលពីឆ្នាំ2017គណៈរដ្ឋ New South West បានចាត់ទុកថាការរំលូតកូនលែងជាទង្វើខុសច្បាប់កាលពីខែកញ្ញាកន្លងទៅថ្មីៗនេះ